បើខ្ញុំមិនចេញមកជួយសង្គមតើអ្នកណាដែលចេញមកជួយខ្ញុំគិតថាខ្ញុំមិនអាចសងំនៅបានខ្ញុំនៅមិនស្ងៀមខ្ញុំត្រូវតែចេញមកជួយជាបន្តជាបញ្ញាប់សម័យនេះសេដ្ឋកិច្ចចង្អៀតរកបានតិចចាយច្រើនឃើញថាការលំបាកនៅក្នុងជីវភាពរស់នៅរបស់ប្រជាជនមានបន្ទុកធ្ងន់ណាស់ដែលខ្ញុំគិតថាពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំត្រូវតែរកវិធីគ្រប់បែបយ៉ាងដើម្បីជួយឥឡូវនេះខ្ញុំជួយបានមួយផ្នែកគឺបញ្ហាចំណាយទៅលើសុខភាពដែលខ្ញុំត្រូវយកអាហារអំប៉នឱសថបរាណមកហ្វ្រីជូនប្រជាជនមកជួយប្រជាជនខ្មែរទូទាំងផ្ទៃប្រទេសតែត្រង់ថាតើប្រជាជនគាត់យល់ទេថាអ្នកជំនួយម្នាក់នេះចេញមកជួយក្នុងលក្ខណៈមនុស្សធម៌នេះតើបានអីយកមកទប់ចំណាយយើងត្រូវតែគិតយើងត្រូវតែជួយគ្នាទៅវិញទៅមកតែយ៉ាងណាខ្ញុំបើកយ៉ាងទលាយនៅក្នុងគម្រោងហ្វ្រីស្វ័យប្រវត្តិហ្វ្រីអូតូគឺថាអ្នកអត់លុយសោះក៏ខ្ញុំឲ្យហ្វ្រីអាហារអំប៉ន3កំប៉ុងស្រាឱសថបុរាណ2លីត្រនិងស្ងោរមកកញ្ចប់គឺធំទលំទលាយណាស់សម្រាប់បងប្អូនពុកម៉ែខ្ញុំគិតថាវាមិនទាន់ធំដែលទាំងអស់គ្នាពេញចិត្តក៏ប៉ុន្តែនេះគឺវាធំសម្បើមណាស់ទៅហើយនៅក្នុងការហ្វ្រីអាហារអំប៉ន់ឱសថបុរាណពីត្រឹមប៉ុណ្ណេះទៅនោះតែយើងនឹងបន្តការឡើងនៅគម្រោងហ្វ្រីតាក់ទងនឹងគម្រោងហ្វ្រីសៃវត្តនេះគឺនឹងមានការបោះជំហានឡើងពីមួយកម្រិតទៅមួយកម្រិតថែមទៀតបាទដូច្នេះសូមបងប្អូនផ្ដល់នៅជំនឿជឿជាក់ពីមួយជំហានទៅមួយជំហានគឺយើងត្រូវតែដើរទៅផ្លូវជាមួយគ្នាយើងរួមគ្នាទៅជោគជ័យចូលទៅក្នុងប្រព័ន្ធរបស់ YouTube និងវាពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀត